បាទមានព័ត៌មានមួយទៅគឺថាសមត្ថកិច្ចនឹងបាទព្រៃឈើនេះគឺបានក្រាបឈើស្នុងនឹងគឺចំនួន6សន្លឹកធំធំដែលទៅតាមក្រុមឈ្មោះនេះគឺបានញោកញ៉ៅនៅក្រុមជាតិបរតបានចាបាទឃើញថាឈើស្នុងចំនួន6សន្លឹកធំធំគឺថានៅក្នុងខែរដូវទឹកឡើងនេះគឺថាឈ្មោះមានឱកាសច្រើនក្នុងការដឹកជញ្ជូនបាត់លើព្រៃឈើអញ្ចឹងក្រោយពីពួកក្រុមឈ្មោះនេះគឺថាបានដឹកជញ្ជូនឈើបាទឈើនេះឈើបាទប្រភេទភ្នំដែលមាន6សន្លឹកធំធំបាទត្រូវបានរំជួយចូលមកផ្ញើនៅក្រមព្រះវិជាបរតហើយក្នុងនោះគឺថាការចុះក្រមគឺសមាគមបានចុះក្រមនៅវិលៀមម៉ោងបាទ15និង3ទៅ2ថ្ងៃទី28ខែសីហាបាទឆ្នាំ2012បាទអភិ2013បាទសូមបាទហើយមន្ត្រីរដ្ឋបាលព្រៃឈើក៏បានដឹងដែរថាឈើភ្នំទាំង6សន្លឹកនេះគឺជាប្រភេទឈើភ្នំដែលមានកម្រាស់គឺថាជាងមួយតឹកបាទជាងមួយតឹកហើយនឹងមានមុខនឹងគឺចាប់ពី70សង់ទីម៉ែត្រដល់80ជាងបាទ80សង់ទីម៉ែត្រជាងបាទគឺថាប្រវែង3ម៉ែត្រទៅ4ម៉ែត្រគឺថាដែលមានឈ្មោះចូលអភ្ញើផ្ទះហ្នឹងគឺម្ចាស់ផ្ទះគឺឈ្មោះវ៉ាចាន់បាទវ៉ាន់ចាន់វ៉ាន់ទីថាបាទហើយថាឈើនេះត្រូវបានផ្ញើនឹងគាត់ថាជិនដេញឈ្មោះនេះគឺថាបានយកមកផ្ញើផ្ទះគាត់ហ្នឹងគឺថាតែមួយយប់ទេបាទក្រោយពីមួយយប់ហ្នឹងគឺគាត់យកចេញវិញក្រោយពីផ្ញើហ្នឹងគឺថាត្រូវបានកម្លាំងជំនាញថាគឺបង្កេតដឹងត្រូវបានចុះមកដល់ធ្វើការបាទចាប់ក្រាបតែម្ដងបាទហើយក្នុងនេះគឺថាសមត្ថកិច្ចបានចុះក្រាបនេះគឺថាម្ចាស់ផ្ទះនេះលោកមិនបានជំទាស់ទេគាត់ថាធ្វើនេះគាត់មិនមានពាក់ព័ន្ធក្នុងការបាត់លុយទេគ្រាន់តែឈ្មោះគេយកផ្សារគាត់តែបានប្រាក់បន្តិចបន្តួចតែប៉ុណ្ណោះបាទហើយគឺថាក្រោយពីបង្ក្រាបនេះគឺថាពួកគាត់នឹងបានប្រកាសជាមួយសមត្ថកិច្ចបានប្រមូលទៅឲ្យសមត្ថកិច្ចបាទហើយក្នុងបង្ក្រាបឈើនេះគឺត្រូវបានគេដឹងដែរគេថាប្រភពមួយគឺថាជាឈ្មោះមួយបាទឈ្មោះនេះគឺថាមានជាអ្នកមានមុខមានមាត់ដែលមានរថយន្តទំនើបគេថាឲ្យអ្នកនៅក្នុងខេត្តនេះតែម្ដងនៅឲ្យចេញមុខពីអ្នកតូចតាចទេដែលរស់ទីតូចតាចឲ្យចេញមុខបាទរស់ទីជំនួសគេបាទក្រោយពីរស់ទីហើយគេថាយកមកផ្ញើទៅបានសមត្ថកិច្ចគឺការបង្ក្រាបតែម្ដងហើយដល់វិញបង្ក្រាបនេះឃើញថាសមត្ថកិច្ចជំនាញបានធ្វើកំណត់ផែនដកហូតនិងជាមួយនឹងចាក់ផ្ទះហើយធ្វើការដឹកជញ្ជូនបាទទាំង6ក្លឹបធំធំនេះគឺថាយកទៅកាន់រដ្ឋបាលព្រៃឈើខេត្តដើម្បីបើចាត់ការទៅតាមទេវវិធីផងដែរបាទ